បាទសួស្តីបងប្អូនស្វាគមន៍មកកាន់ហាងហុកវិញរំសាយសក់បាទតោះឥឡូវយើងផ្លាច់អារម្មណ៍យើងមើលពី NAGOTA បាទ155បាទស្អាតណាស់បងប្អូនណាយើងទៅទៅថតឡាយព្រឹកមិញទេឥឡូវបងប្រុសនៅខាងឡូតបាទស្ទាវយើងប្រើប្រាស់ហើយបាទអាប់ទេបាទរាងរើស្អាតបាទជាមួយនឹង OTN គឺស្អាតដូចគ្នាតែម្ដងបាទអត់មានខុសគ្នាដាច់ទេបាទស្អាតដូចគ្នាបាទ 100% តែម្ដងបាទនេះមែនទេណាតាស់ស្អាតណាស់បងប្អូនណាកូតា155បាទនេះថ្ងៃនេះយើងចេញបានណាកូតាមួយគ្រឿងដែរបាទ155ទៅខាងសំឡូតបាទស្អាតដាក់ឡានទៅលើបាទអរគុណច្រើនណាយើងទៅប្រាប្រាស់ហេងហេងបាទតោះហើយកុំភ្លេចបាទចូល Subscribe បាទ Channel YouTube អ្នកមួយបាទអរគុណច្រើនបងប្អូនណា